ាត់រុញទីចង្អាយរុញវាទៅទេយល់ទេគេរុញជីកជីកមកអានេះក៏និយាយអាគេអ្នករុញវាទៅទៅគេរុញទៅគេរុញទៅទៅខយទៅមកខយទៅនេះឯងយកទៅពីចង្អាយឯងទៅនេះ